ដូចឆ្លងភពចឹងបងអូនអើយមុខសកខ្មៅអូខ្ជូតជូតម៉េះអូថ្ងៃនេះកូនខ្មែរប្រែកាឡាជាកូនចិនហើយញ៉ាំអីនៅរេស្តូរ៉ង់ណាហើយសេនីបានហៅខាង make up គេហ្នឹងរបៀបអ្នកតែងបុរាណណោះមកតែងឲ្យបងប្អូនទាំងអស់ណាគេចង់តែងគឺថាតែងបានទាំងអស់តែម្ដងនេះគឺជាទស្សនភាពរួមម៉ាកុងហ្វុងខ្ញុំអូនៀតសៃនីអីគឺថាតែងគ្រប់គ្នាតែម្ដងដំបូងគេចាប់ពេអាវបន្ទាប់មកគេ make up ខ្ញុំស្មានតែគេ make up សសហោះហោះមានណារៀងស្រាលដែរអានេះគឺកៅខ្ញុំហ៎គេប្រែកាឡាបដាបដាយមនុស្សប្រុសគេអត់បានធ្វើសក់វែងឲ្យទេដោយសារពេលតិចពេកអញ្ចឹងនេះគឺជាមុខរបស់ខ្ញុំហើយនេះគឺជារូបដែលខ្ញុំរើសហ៎របៀបចេញមកតួប្រមឹកហ្មងបាទអញ្ចឹងបានរៀងចំហទ្រុងចំហអីមើលស្ដាច់ឯបាទស្ដាច់ក៏ត្រូវយូរកាបូបឲ្យប្រពន្ធដែរមុខសកខ្មៅអូខ្ជូតជូតម៉េះអូឥឡូវអ្នកឆ្លងភពគឺថាដើរអៀចទឹកហ្មងដើម្បីថតកន្លែងថតឥឡូវយើងចាប់ផ្ដើមចូលទៅទីក្រុងចាស់គេហើយគឺឈ្មោះតាលីអូ Town ផ្លេចប្រាប់អ្នកនរគ្នាទីក្រុងដែលពួកខ្ញុំនៅនេះគឺអ៊ីនណាណាហើយនៅក្នុងក្រុងតាលីតាលីនឹងធំហ៎ហើយអ្នកនរគ្នាមើលមិនដែរសម្រស់របស់ខ្ញុំហ៎នៅនេះសបោក្រុងបុរាណមែនតែនរបៀបដូចទីក្រុងចាស់គេចឹងណាខុនមីងហ្នឹងណានិយាយទៅដូចឆ្លងភពចឹងអ្នកនរគ្នាអើយតបពីថតរូបលេងហើយគឺពួកយើងដើរមើលក្រុងហ្នឹងឯងកន្លែងលក់ផ្លែឈើគេអី design ប្លែកប្លែកគេមានលក់ត្បូងលក់គុជលក់អីចឹងពេញហ្នឹងទៅអូមួយទៀតបើអ្នកនរគ្នាចង់ទៅលេងកុំបារម្ភកន្លែង make up ហ្នឹងគឺមានគ្រប់កន្លែងទេឲ្យតែមានក្រុងបុរាណរបស់គេចឹងវីដេអូមានប៉ុណ្្នឹងឯងអរគុណអ្នកទាំងអស់គ្នា។